មនុស្សលោកយើងធ្លាប់ធ្វើដំណើរចេញពីផ្ទៃផែនដីបានឆ្ងាយប៉ុណ្ណាក្នុងចំណោមមនុស្សរាប់រយនាក់ដែលធ្លាប់បានធ្វើដំណើរចាក់ចេញពីផ្ទៃផែនដីដើម្បីឡើងទៅកាន់ទីអវកាស គ <laughs> <Chà -tôi> ឺភ ieck ច្រើនមិនបានចេញផុតឆ្ងាយពីពិភពផែនដីយើងប៉ុន្មានឡើយដែលមានតែមួយចំនួនតូចប៉ុណ្ណោះដែលបានធ្វើយ៉ាងដូចនេះគឺក្រមអវកាសវិទ្យាសាស្ត្រអាមេរិកនៅក្នុងកម្មវិធីអវកាសអប៉ូឡូដែលជិច្ចប្រឹងប្រែងបញ្ជូនមនុស្សទៅកាន់ផ្ទៃព្រះច័ន្ទក្នុងលទ្ធិសោតគឺអំឡុងពេលសកម្មភាពមួយឈ្មោះថាពេលសកម្មភាពអប៉ូឡូទី13ដែលក្រមអាកាសវិទ្យាសាស្ត្រអាមេរិកបានធ្វើដំណើរឆ្ងាយពីផែនដីបំផុតនៅថ្ងៃទី14ខែមេសាឆ្នាំ1970យានអវកាសអប៉ូឡូទី13ដែលផ្ទុកអវកាសវិទ្យ អាមេរិកបីរូបស្ថិតនៅចំងាយរហូតដល់400,171គីឡូម៉ែត្រពីផែនដីមូលហេតុដែលនាំឲ្យបេសកកម្មខាងលើជាប់កំណត់ត្រាប្រវត្តិសាស្ត្របែបនេះគឺតាមពិតគឺការចេញពីឧបតវហេតុវិញទេអប៉ូឡូទី13គឺជាបេសកកម្មទី3របស់ទីភ្នាក់ងារអវកាសអាមេរិក NASA ដែលមានគោលដៅបញ្ជូនមនុស្សឲ្យទៅជន់លើផ្ទៃព្រះច័ន្ទបេសកកម្មនោះបានចាក់ចេញពីផ្ទៃផែនដីនៅថ្ងៃទី11ខែមេសាឆ្នាំ1970ជាមួយនឹងអវកាសយានិកបីរូប មានលោក Jim Lovell, លោក Jack Swigert និងលោក Frank Hayes យ៉ាងណាមិញអំឡុងពេលធ្វើដំណើរបញ្ហាអាសន្នបានកើតឡើងក្នុងយានអវកាសដែលបង្ខំឲ្យ NASA បោះបង់ចោលការចោះចោតលើផ្ទៃព្រះច័ន្ទហើយងាកទៅផ្ដោតអាទិភាពលើការព្យាយាមធ្វើយ៉ាងណានាំឲ្យអក្សរសញ្ញាទាំង៣រូបត្រឡប់មកផែនដីវិញដោយសវត្ថិភាពប៉ុន្តែបញ្ហានៅត្រង់ថាបើបក់ក្បាលត្រឡប់ក្រោយតែម្ដងគឺយាន Apollo ទី13មិនអាចមកដល់ផែនដីវិញទេ គឺវ <tr> ាត្រូវប្រើកម្លាំងជំនាញប្រចាំដើម្បីជួយរុនច្រានដើម្បីសម្ដែងបានកោដៅខាងលើយានអវកាសអប៉ូឡូទី13បានធ្វើដំណើរឆ្លងកាត់ពីលើផ្ទៃមួយចំហៀងទៀតរបស់ព្រះច័ន្ទដែលមិនដែលបែមករស់ផែនដីនោះឡើយហៅថា Dark Side នៅរយៈកម្ពស់254គីឡូម៉ែត្រពេលនោះហើយដែលធ្វើឲ្យโลก Chim Lavel លោកចាក់ស្វីកតនឹងលោក Front Hals ជួបឈ្មោះជាបុគ្គលទាំង3រូបដែលធ្លាប់ធ្វើដំណើរបានឆ្ងាយពីផែនដីជាងគេបំផុតនៅទីបំផុតអាកាសយានិកទាំង3នាក់ក៏បានត្រឡប់មកកាន់ផែនដីវិញដោយសវត្តភាពផងដែរ